ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី27ខែឧសភាឆ្នាំ2024ផ្សារមូលបត្រកម្ពុជាបានកើនឡើង 1.94 ពិន្ទុឬ 0.47% ដល់ 416.4 ពិន្ទុទំហំជួញដូរសរុបកើនឡើងចាប់ពីថ្ងៃសុក្រដែលមានភាគហ៊ុនផ្លាស់ដូរដៃចំនួន 104,143 ដែលមានតម្លៃជួញដូរសរុបជាង 478.8 លានរៀលឬជាង 17,700 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលក្រុមហ៊ុន Pastek Cambodia PLCបានឃើញការកើនឡើងភាគរយធំបំផុតដោយដែលបានធ្វើនៅក្នុងរបាយការណ៍របស់យើងកាលពីថ្ងៃសុក្រគឺការឡើង 2.69% ឬ60រៀលដល់ទៅ 2,290 រៀលក្នុងមួយហ៊ុនក្រុមហ៊ុនសាយការកើនឡើង 0.83% ឬ20រៀលដល់ 2,240 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលឃើញមានការកើនឡើងដូចជាតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក្រុមហ៊ុន Grand Twin International កំពុងផ្អែកស្វ័យ័តក្រុងព្រះសីហនុនិងធនាគារ ASEANទយទៅវិញកំពុងផែស្វ័យ័តភ្នំពេញថ្លាក់ចុះ 0.60% ឬ80រៀលមកនៅ 13,340 រៀលក្នុងមួយហ៊ុនខណៈដែល Mainly Jeju Education ក៏ថ្លាក់ចុះ 0.49% ឬ10រៀលមកនៅ 2,240 រៀលក្នុងមួយហ៊ុនប្រតិកម្មទឹកស្វ័យ័តក្រុងភ្នំពេញពុំមានការប្រែប្រួលនោះទេនៅតម្លៃភាគហ៊ុនរបស់ខ្លួនខណៈដែលមានស្ថិរភាពនៅ 7,380 រៀលក្នុងមួយហ៊ុននៅថ្ងៃនេះ Mainly Jeju Education បានឃើញថាភាគហ៊ុនរបស់ខ្លួនត្រូវបានជួញដូរច្រើនជាងគេគឺ 37,997 បាងផ្លាស់ដូរដៃក្នុងតម្លៃសរុប 77.6 លានរៀលឬ 19,025 ដុល្លារអាមេរិកភាគហ៊ុនដែលមានការជួញដូរច្រើនជាងគេទី2គឺធានាគី Aseda ជាថ្មីម្ដងទៀតជាមួយនឹងភាគហ៊ុនចំនួន 3,536 ដែលបានផ្លាស់ដូរដៃក្នុងតម្លៃ 233.5 លានរៀលឬជាង 57,000 ដុល្លារអាមេរិកក្រុមហ៊ុន Pastek Cambodia PLC និងក្រុមហ៊ុន Grand Twin International បានឃើញចំនួនភាគហ៊ុនជួញដូរទីបំផុតនៅថ្ងៃនេះដែលមានភាគហ៊ុន162និង377ដែលត្រូវបានជួញដូររៀងៗខ្លួនខណៈភាគហ៊ុនទាំងពីរដែលបូកសរុបបញ្ចូលគ្នាប្រមាណត្រឹមតែ 1.2 លានរៀលឬប្រហែល294ដុល្លារអាមេរិកតែប៉ុណ្ណោះនៅលើតារាងផ្សាយកំណាក្រុមហ៊ុន GS Land បានកើនឡើងដល់ទៅ 882% ឬ350រៀលដល់ 4,320 រៀលក្នុងមួយហ៊ុនខណៈដែលក្រុមហ៊ុន DBD Engineering កើនឡើង 0.46% ឬ10រៀលដល់ 2,190 រៀលក្នុងមួយហ៊ុននៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតរដ្ឋកោទឹកស្វ័យ័តក្រុងភ្នំពេញបានចេញផ្សាយកំណត់ហេតុនៃកិច្ចប្រជុំទូទៅនៃភាគទុននិកលើកទី12របស់ខ្លួនក្នុងអំឡុងពេលដែលខ្លួនសម្រេចថាភាគលីបជាសាច់ប្រាក់ចំនួន 4.5,000 រៀលស្មើនឹង350រៀលក្នុងមួយហ៊ុននិងចែកចាយដល់ម្ចាស់ភាគហ៊ុនឯកជនចាប់ពីថ្ងៃទី19ខែមិថុនាដល់ថ្ងៃទី25ខែមិថុនាឆ្នាំ2024ក្រុមហ៊ុន Royal Railway ក៏បានចេញរបាយការណ៍ប្រចាំត្រីមាសទី1នៃឆ្នាំ2024ផងដែរដែលមានចំនួនសរុបចំនួន 13,306 លានរៀលកើនឡើងជាងត្រីមាសទី1ឆ្នាំ2023ចំនួន571លានរៀលឬស្មើនឹង 4.48% បើប្រៀបធៀបនឹងត្រីមាសទី1នៃឆ្នាំ2023ដែលខាតសុទ្ធក្នុងការបរិច្ឆេទ3ខែនៃឆ្នាំ2024នេះសរុបចំនួន 8,168
3លានរៀលតែបានធ្លាក់ចុះចំនួន1721លានរៀលឬស្មើនឹង 419.98% បើប្រៀបធៀបនឹងត្រីមាសទី1នៃឆ្នាំ2023កំពុងផាយសម្ភារៈក្រុងព្រះសីហនុក៏បានចេញរបាយការណ៍ប្រចាំត្រីមាសទី1នៃឆ្នាំ2024របស់ខ្លួនផងដែរដោយបង្ហាញប្រាក់ចំណូលសរុបប្រមាណ 23.8 លានដុល្លារអាមេរិកគឺ 97.7000 លានរៀលកើនឡើង 25.41% បើប្រៀបធៀបនឹងត្រីមាសទី1នៃឆ្នាំ2023ទោះយ៉ាងណាប្រាក់ចំណេញសុទ្ធនៃត្រីមាសទី1នៃឆ្នាំ2024របស់ក្រុមហ៊ុនមានចំនួន 8.1 លានដុល្លារអាមេរិកឬប្រហែល 33.2000 លានរៀលធ្លាក់ចុះ 49.53% បើប្រៀបធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំ2023ប្រាក់រៀលទៅដុល្លារអាមេរិកបានធ្លាក់ថ្លៃមកនៅត្រឹម 4,079 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកធ្លាក់ចុះបន្តិចមកនៅត្រឹម 104.69 តម្លៃប្រេងមានស្ថិរភាពនៅក្នុងការជួញដូរនៅតំបន់អាស៊ីកាលពីថ្ងៃច័ន្ទខណៈដែលទីផ្សារកំពុងរង់ចាំកិច្ចប្រជុំរបស់ OPEC Plus នៅថ្ងៃទី2ខែមិថុនាដែលក្រុមប្រទេសអ្នកផលិតប្រេងត្រូវបានគេរំពឹងថានឹងពិភាក្សាអំពីការថែរក្សាការកាត់បន្ថយទិន្នផលប្រេងដោយសមាជិកសម្រាប់រយៈពេលសេសសល់នៃឆ្នាំនេះកិច្ចសន្យាប្រេងឆៅប្រិនសម្រាប់ខែកក្កដាបានកើនឡើង24សេនដល់ 82.36 ដុល្លារអាមេរិកក្នុងមួយបារ៉ែលកិច្ចសន្យាប្រេងប្រិននៅខែសីហាដែលសកម្មជាងបានកើនឡើង29សេនដល់ 82.13 ដុល្លារអាមេរិកតម្លៃមាសបានកើនឡើងកាលពីថ្ងៃច័ន្ទខណៈដែលអ្នកវិនិយោគបានវិតម្លៃនៃការថយចុះនៃការភ្នាល់នៃការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនៅមុនរបាយការណ៍អតិផរណាសំខាន់ដែលនឹងត្រូវបញ្ចប់នៅក្នុងសប្តាហ៍នេះមីសជុញដូភ្លាម Spot Gold ឡើងថ្លៃ 0.5% ដល់ 2,344.46 ដុល្លារអាមេរិកក្នុងមួយអោនអនាគតមាសរបស់សហរដ្ឋអាមេរិកក៏បានកើនឡើង 0.5% ដល់ 2,345.60 ដុល្លារអាមេរិកផងដែរអនាគតសម្រាប់ S&P 500បានធ្លាក់ចុះតិចជាង 0.1% ខណៈពេលដែល Dow Jones Industrial Average បានធ្លាក់ចុះតិចជាង 0.1% ផងដែរទន្ទឹមនឹងនេះសន្ទុះ Nikkei របស់ក្រុង Tokyo បានបន្ថែម 0.7% ដល់ 38,900.02អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពប្រចាំថ្ងៃរបស់ B2B Cambodia